អនុញ្ញាតគ្រប់ជំរាបសួរសម្តេចអាដាមលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកជាថ្មីម្ដងទៀតមកកាន់កម្មវិធីខ្មៅនឹងសកម្មវិធីខ្មៅនឹងសរបស់យើងដោយប្រិយមិត្តទូរទស្សនិកជនបានជ្រាបនិងដឹងរួចមកហើយថាតែងតែលើកយកនៅប្រធានរឿងសំខាន់សំខាន់ជាប់តាក់ទងទៅនឹងព្រឹត្តិការណ៍នយោបាយនៅព្រះរាជាណាចក្រកម្ពុជារបស់យើង ហើយវេទិការបស់យើងតែងតែអញ្ជើញនៅវិក្កមិនដ៏សំខាន់សម្រាប់កម្មវិធីរបស់យើងលោកឡើងមកធ្វើសេចក្តីថ្លែងការណ៍ក៏ដូចជាជជែកដេញដោលពិភាក្សាទៅលើខ្លឹមសារសំខាន់សំខាន់ទាំងនោះដោយសម្ដងថ្ងៃនេះយើងបានកិត្តិយសដោយលោកវិក្កមិនគុណបនីលោកបានអញ្ជើញចូលរួមក្នុងការចែករំលែកក្នុងការវិភាគទាននៅទស្សនៈទានគំនិតនយោបាយសំខាន់សំខាន់នៅព្រះរាជាណាចក្រកម្ពុជាដើម្បីជាការស្រាយបំភ្លឺនៅមតិមហាជនដែលមានភាពអវិជ្ជមាននិងវិជ្ជម
ដើម្បីលើកឡើងខ្លះៗជាប់តាក់ទងទៅនឹងប្រធានរឿងសំខាន់នៅពេលកន្លងថ្មីថ្មីមកនេះវិទ្យុបរទេសផ្សាយសំឡេងជាភាសាខ្មែរបានលើកឡើងថាពលរដ្ឋមួយចំនួននិយាយថាការរំលាយបកប្រឆាំងជាង3ឆ្នាំមកនេះធ្វើឲ្យខូចប្រយោជន៍ជាតិធំធេងនេះគឺជាអ្វីដែលយើងត្រូវពិភាក្សានៅក្នុងថ្ងៃនេះជាបឋមខ្ញុំសូមគោរពអញ្ជើញលោកវិក្មិនដើម្បីជាកិច្ចសំណេះសំណាលទៅកាន់ទូរទស្សនិកជនក៏ដូចជាធ្វើការបង្ហាញជាបឋមនៅក្នុងកិច្ចពិភាក្សារបស់យើងបាទសូមគោរពអញ្ជើញបាទសូមអរគុណសូមអនុញ្ញាតជម្រាបសួរសម្តេចឯកឧត្តមលោកជំទាវលោកស្រីប្រិមិត្តទូរទស្សនិកជនឲ្យបានជ្រាបជាទីមេត្រីខ្ញុំសូមអនុញ្ញាតធ្វើការពិភាក្សាទៅលើប្រធានបទនេះដែលជាប្រធានបទមានការចាប់អារម្មណ៍ខ្លាំងហើយជាប្រធានបទដែលក្តៅដែរសម្រាប់យើងលើកយកមកធ្វើការពិភាក្សាគ្នាអំពីបញ្ហាដែលថាការរំលាយគណៈបកសង្គ្រោះជាតិធ្វើឲ្យមានការខាតបង់ដល់ផលប្រយោជន៍ជាតិសារព័ត៌មានឬក៏វិទ្យុបរទេសដែលនិយាយខេមរៈភាសាដែលបានលើកឡើងអំពីបញ្ហានេះគាត់លើកឡើងថាប្រជាជនមួយចំនួនខ្ញុំចង់សម្ដៅទៅលើការចាប់អារម្មណ៍ទៅលើពាក្យដែលគេប្រើហៅថាប្រជាជនមួយចំនួនប្រជាជនមួយចំនួនហ្នឹងគឺជាធម្មតាការផលិតព័ត៌មានរបស់គាត់គាត់មានចេតនារួចសាច់ធ្វើការចោទប្រកាន់ទាំងស្រុងមកលើរាជរដ្ឋាភិបាលកម្ពុជាថាដោយសារតែរាជរដ្ឋាភិបាលបានបិទណាលែងទទួលស្គាល់គណៈបកសង្គ្រោះជាតិហ្នឹងធ្វើឲ្យមានការខាតបង់ហើយមែនតើការបញ្យលជាសេណារីយ៉ូឬក៏តេហិកោដែលគាត់គ្រប់គ្រងយកមកការអះអាងហ្នឹងគឺមានសម្លេងប្រជាជន២៣នាក់ដែលគាត់ស្រង់មកទេហើយមែនតើបើសិនជាយើងផលិតមើលទៅលើអត្តធិភាពជាក់ស្ដែងដែលប្រិមត្តទូរទស្សន៍បានជ្រាបគ្រប់គ្នាគឺថាផលប៉ះពាល់យើងមិនមើលឃើញថាមានលក្ខណៈអីធំដុំទេប៉ុន្តែខ្ញុំចង់លើកយកចំណុចមកធ្វើការប្រៀបធៀបយ៉ាងដូចនេះទី1បើសិនជាយើងនិយាយថាតើការបិទណាលែងទទួលស្គាល់គណៈបកសង្គ្រោះជាតិជាការធ្វើឲ្យខាតបង់ជាការពិតវាពិតជាមានហើយមាននឹងគឺសម្រាប់គណៈបកសង្គ្រោះជាតិខ្លួនឯងហ្នឹងមែនតើទៅឥឡូវខ្ញុំអាចលើកជាតេហិកោមួយចំនួនដែលយើងមើលឃើញនៅពេលដែលបកសង្គ្រោះជាតិត្រូវបានលែងទទួលស្គាល់ដោយរដ្ឋាភិបាលហើយចាត់ទុកថាជាគណៈបកដែលប្រព្រឹត្តខុសច្បាប់ណែថាត្រូវបានរំលាយគឺថារចនាសម្ព័ន្ធរបស់គណៈបកនេះបានប្រេះស្រាំអានេះជាការខាត់បងមកគាត់មួយទី2កាលពីរចនាសម្ព័ន្ធគ្រប់គ្រងរបស់គាត់មានការប្រេះស្រាំយើងមើលឃើញថានៅក្នុងផ្ទៃក្នុងរបស់គាត់មានការបែងចែកជា2បកធំធំអ្នកដែលគ្រប់គ្រងទៅលោកសំរងស៊ីមួយក្រុមទៅអ្នកគ្រប់គ្រងទៅលោកកឹមសកាមួយក្រុមទៅអានេះគឺជាការខាត់បងទី2ដែលយើងមើលឃើញការខាត់បងតតិទៀតគឺមានការដណ្ដើមគ្នារវាងទូនទីទូខត្រូវព្រោះគេថាអ្នកខ្លះដែលមានទូនទីទូចពីមុនណានៅពេលដែលឃើញបាក់បែកបាក់អញ្ចឹងគាត់ឈៀតទៅតាមលោកសំរងស៊ីអ្នកខ្លះឈៀតទៅតាមលោកកឹមសង្ការដើម្បីសង្ឃឹមថាបានទូនទីមួយធំដុំហើយនេះធ្វើឲ្យវាមាននៅបញ្ហាប្រជុំដាក់គ្នាច្រើនរវាងបាក់ទាំងពីរហ្នឹងហើយខ្ញុំឃើញមានការវាយប្រហារក្នុងបណ្ដាញសង្គមរវាងពួកគាត់គ្នាគាត់ហ្នឹងគាត់ដាក់គ្នាជាហោហែតែដែលខ្ញុំបានឃើញហើយមានការរិះគន់គ្នាជាចំហហើយនឹងមានសម្ដីធនសារឲ្យដាក់គ្នាច្រើនផង
នេះជាខាតខាតបងលើកទី3ដែលយើងបានឃើញក្រៅពីនឹងមានការខាតបងជាច្រើនទៀតដែលស្មារតីនៃការគ្រប់គ្រងគាត់ពីមុនមកមានចឹងយើងថាមានភាពស្វាហាប់ណាមកដល់មាននេះពេលនេះគឺថាមើលឃើញថាមានភាពហាក់ដូចជារសាយខ្លាំងហើយមិនសូវបានរវល់រឿងពួកគាត់ទៀតទេអានេះខ្ញុំអាចលើកជាករណីទូទាស់ដែលយើងមើលឃើញថាតើតើការរំលាយគណៈបកសង្គ្រោះជាតិនឹងធ្វើឲ្យខាត់បងរបៀបមិនគឺខាត់បងរបស់ក្រុមបកគាត់ឥឡូវយើងមើលមកខាងផ្នែករដ្ឋរបស់យើងវិញតើលោកមើលឃើញអ្វីជាធំដុំដែលថាធ្វើឲ្យប៉ះពាល់មកដល់សន្តិភាពនៃប្រទេសយកយើងតើប៉ះពាល់ផ្នែកសេដ្ឋកិច្ចទេអត់មានទេប៉ះពាល់ផ្នែកសង្គមទេអត់ទេប្រជាជននៅតែរស់នៅជារបៀបប្រមូលផ្ដុំជាធម្មតារស់ស៊ីតាមមុខរបរតាមលទ្ធភាពរៀងខ្លួនទោះបីតែកំពុងប្រឈមនឹងកូវីដក៏ដោយត្រឡប់ទៅផ្នែកសេដ្ឋកិច្ចវិញយើងឃើញថាប៉ះពាល់ខ្លាំងច្រើនទេដូចអត់មានទេក្នុងស្ថានភាពដែលប្រទេសកម្ពុជាយើងជួបវិបត្តិកូវីដនេះមែនប៉ុន្តែស្ថាប័នធំៗដែលសិក្សាលើផ្នែកសេដ្ឋកិច្ចនេះឃើញថាកម្រិតសេដ្ឋកិច្ចរបស់យើងនៅតែ 7 ចុចជាងអញ្ចឹងនៅកម្រិតមួយដែលមានភាពថិតថេរឬក៏មានស្ថិរភាពហ្នឹងក៏ប្រហែលពេលច្រើនឆ្នាំមកហើយមិនតិចជាង 4-5 ឆ្នាំមុនទេហើយបើតាមមែនទេអាចនឹងលើសនឹងផងអានេះគឺជាអ្វីជាការមើលឃើញរបស់យើងឥឡូវផ្នែកផ្សេងតិចផ្នែកហិរញ្ញវត្ថុតើការបាត់បង់គណៈបកសង្គ្រោះជាតិដោយសារការដែលរដ្ឋាភិបាលរំលាយហ្នឹងធ្វើឲ្យប៉ះពាល់ផ្នែកហិរញ្ញប្រទានពីខាងក្រៅទេខ្ញុំដូចមើលឃើញមិនមានទេមានលក្ខខណ្ឌខ្លះដែលគេព្យាយាមភ្ជាប់ទៅនឹងផ្នែកកម្ចីឬក៏ផ្នែកលើកលែងពន្ធអីជាដើមហ្នឹងហើយមកចោតមកដល់រដ្ឋាភិបាលដោយសារតែរឿងហ្នឹងខ្ញុំគិតថាមិនមែនជាហេតុផលហ្នឹងទេធម្មតានៅក្នុងស្ថាប័នធំធំគេមិនពាក់ព័ន្ធក្នុងនយោបាយច្រើនទេគេមានលក្ខខណ្ឌខ្លះក្នុងជំនួយរបស់គេមានលក្ខខណ្ឌខ្លះនៅក្នុងបរិបទដែលថាគួរយកពន្ធមិនយកពន្ធនៅប្រទេសកម្ពុជាហ្នឹងគឺគេមើលទៅលើកំណើននៃចំនួនរបស់យើងដែរបើយើងរៀងដល់កម្រិតខ្ពស់ហើយគេអាចនឹងដកថយផ្នែកខ្លះដើម្បីឲ្យយើងអាចនឹងប្រកួតប្រជែងនៅក្នុងទីផ្សារអញ្ចឹងទៅនេះក៏កាន់តែជាមិនមែនជាបញ្ហាដែលធ្វើឲ្យប៉ះពាល់នៅក្នុងគណៈដែលគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយដែរឥឡូវយើងមើលផ្សេងទៀតទាំងផ្នែកស្មារតីទាំងផ្នែកបង្រួបបង្រួមជាតិទាំងផ្នែកការរស់នៅជីវិតប្រចាំថ្ងៃយើងឃើញថាអត់មានការប្រែប្រួលទេប្រជាជននៅតែបន្តជីវភាពប្រចាំថ្ងៃប្រជាជននៅតែប្រកបមុខរបរតាមលក្ខខណ្ឌដែលខ្លួនមានហើយនិងតាមលទ្ធភាពដែលខ្លួនមានហើយប្រជាជននៅតែអបអរសាទរជាមួយនឹងសមិទ្ធផលដែលមានដល់សប្តាហ៍នេះក៏ដូចជាសន្តិភាពដែលមានរយៈពេលយូរអង្វែងបើយើងអាចធ្វើការប្រៀបធៀបហើយសន្តិភាពនេះអាចឲ្យឱកាសដល់ប្រជាជនក្នុងការចាប់ផ្ដើមនៅមុខរបរជំនួញនិងអ្វីផ្សេងទៀតដើម្បីឲ្យក្រុមគ្រួសារនឹងរីកចម្រើនអញ្ចឹងជាសរុបរួមមកគឺថាគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយដោយរដ្ឋាភិបាលដោយច្បាប់មិនមែនដោយរដ្ឋាភិបាលទេគឺដោយច្បាប់គឺថាมันបានឃើញឲ្យមានផលប៉ះពាល់អ្វីជាអវិជ្ជមានខ្លាំងមកដល់ជាតិរបស់យើងទេគឺធ្វើឲ្យកាត់បង់តែពួកក្រុមគាត់ខ្លួនឯងដែលប្រព្រឹត្តខុសធ្វើឲ្យខុសច្បាប់ហើយត្រូវបានរងការពិន័យរហូតដល់លែងឲ្យមានធ្វើជាសកម្មភាពគណៈបកនយោបាយហើយយើងក៏មើលឃើញតែមកដល់ពេលនេះគឺមានការសុំសិទ្ធិធ្វើនយោបាយឡើងវិញគេថានីតិសម្បទាដើម្បីធ្វើការជាគណៈបកនយោបាយឡើងវិញណាហើយមានអ្នកមួយចំនួនក៏ត្រូវបានទទួលយកដោយក្រសួងមហាផ្ទៃហើយអ្នកខ្លះក៏ត្រូវបានបដិសេធអានេះជារឿងដែលនីតិវិធីរបស់ក្រសួងមហាផ្ទៃដែលយើងត្រូវស្វែងយល់បន្ថែមទៀតបាទបាទសូមអរគុណលោកវិក្មិនចំពោះបទអត្ថាធិប្បាយសង្ខេបដែលជាធៀបនាំទៅរកកិច្ចពិភាក្សាទៅលើប្រធានបទបរិបទមួយចំនួននិយាយថាការរំលាយគណៈបកប្រឆាំងជាង3ឆ្នាំមកនេះធ្វើឲ្យខូចប្រយោជន៍ជាតិជាធំខ្ញុំសូមនាំអរំប្រិយមិត្តទូរទស្សនិកជនត្រឡប់ទៅអតីតកាលបន្តិចមែនតើគណៈបកប្រឆាំងមែនតើការរំលាយរបស់គណៈបកប្រឆាំងគឺជាសេចក្តីសម្រេចរបស់តុលាការកំពូលតាំងពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017កន្លងទៅរហូតដល់ពេលនេះវាបានក្លាយទៅជាអតីតកាលទៅហើយដល់ឡែកនៅថ្ងៃទី19ខែកក្កដាថ្មីថ្មីនេះទើបវិទ្យុបរទេសផ្សាយជាភាសាខ្មែរនឹងបានគោះកកាយយកនៅអតីតភាពនេះមកសើរើដោយបានដាក់ចំណងជើងដែលយើងសឹកដែលយើងបានពិភាក្សានេះជាបឋមខ្ញុំសូមអនុញ្ញាតគោរពជំរាបសួរលោកវិក្មិនបន្ថែមទៅលើអ្វីដែលលោកវិក្មិនសង្ខេបនឹងជាធៀបនាំទៅរកកិច្ចពិភាក្សានេះតើការខូចខាតនិងខូចខាតទំហំបែបណាអ្វីដែលលោកវិក្មិនយល់ឃើញថាតើអ្វីដែលគេលើកឡើងថាខូចខាត
ដល់ប្រទេសជាតិនឹងខូចខាតមានទំហំបែបណាដែរបាទសូមអរគុណដល់សំណួរនេះដូចខ្ញុំបញ្ជាក់គឺខាងដើមអញ្ចឹងបាទយើងមើលឃើញទៅលើការខូចខាតដល់ផលប្រយោជន៍ជាតិឧត្តមប្រយោជន៍ជាតិនឹងដូចជាអត់មានកម្រិតណាមួយដែលដោយតែខ្ញុំបានលើកឡើងគឺអត់មានផុសតាងណាមួយដែលបង្ហាញអំពីការខូចខាតទាំងផ្នែកសេដ្ឋកិច្ចរ៉ៃវត្ថុសាមគ្គីភាពរបស់ប្រជាជនការរស់នៅរបស់ប្រជាជនមុខរបរហើយនឹងវិស័យផ្សេងទៀតនឹងដូចជាមានការខូចខាតអ្វីដែលជាលក្ខណៈលេចធ្លោឬក៏ធំដុំណាមួយដែលយើងមើលឃើញសម្រាប់តែលក្ខណៈទូទៅនេះក៏យើងមើលមិនសូវឃើញដែរអញ្ចឹងទម្រាំនៃវិងវាតម្លៃវាតម្លៃជាទំហំទៀតកាន់តែខ្ញុំធ្វើឲ្យខ្ញុំមានការពិបាកនឹងបញ្យលរឿងនេះព្រោះមែនតើខ្ញុំមើលឃើញថាអត់មានធ្វើឲ្យមានការប៉ះពាល់អីទាំងអស់ដល់ផ្នែកដែលសំខាន់ខាងរបស់ជាតិរបស់យើងនឹងផ្ទុយទៅវិញដូចខ្ញុំបានលើកឡើងអញ្ចឹងអ្វីដែលខូចខាតគឺពួកគាត់ខ្លួនឯងក្នុងនាមជាបាក់ដែលធ្លាប់មានភាពរឹងមាំនឹងត្រូវបាក់សាមគ្គីគ្នាបែងចែកជាក្រុមមានការដណ្ដើមតួនាទីតំណែងគ្នាហើយក៏មានការមិនចុះសម្រុងគ្នាថ្មីថ្មីទៀតដែលយើងឃើញជារូបភាពហ្នឹងហើយធ្វើឲ្យពួកគាត់នឹងមានភាពកំសោយនៅក្នុងបរិយាកាសទាំងអស់នេះគឺជាអ្វីដែលពួកគាត់ត្រូវយកចិត្តទុកដាក់ខ្លួនឯងព្រោះការបែកបាក់របស់ពួកគាត់ហ្នឹងវាជាបញ្ហាមួយប្រេះសាំជាដំបៅមួយដែលនឹងអាចក្លាយជាដំបៅមហារាជហើយទោះបីថាប្រហែលឆ្នាំក្រោយទៀតពួកគាត់អាចមានសិទ្ធធ្វើនយោបាយវិញក៏មានត្រូវការពេលវេលាមួយយ៉ាងច្រើនដើម្បីធ្វើការកសាងត្រឡប់មកវិញឆ្លើយនឹងសំណួរលោកគឺថាខ្ញុំរមិនឃើញអំពីទំហំនៃការខូចខាតសោះមកដល់ជាតិរបស់យើងក្រៅអំពីថាពីមុនរដ្ឋាភិបាលធ្លាប់មានគណៈបកប្រឆាំងមួយប្រជែងមួយខ្លួនតែលើកនេះលែងមានគណៈបកដែលមានសក្តានុពលប្រឆាំងមួយខ្លួនទៀតអញ្ចឹងវាជាការបាត់បង់មួយហើយជាការបាត់បង់នេះខ្ញុំគិតថាវាមិនមែនជារឿងអីធំដុំទេហើយក៏មិនមានទំហំអីនៃការវាស់ការខូចខាតនឹងឲ្យមានលក្ខណៈប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិនិងឧត្តមប្រយោជន៍ជាតិដែរបាទបើយើងនិយាយអំពីការខូចខាតដូចអ្វីដែលលោកវិក្មិនបានលើកឡើងចុះការខាតប្រយោជន៍ពិតប្រាកដវិញតើលោកយល់យ៉ាងណាដែរចំពោះបញ្ហានេះជាក់ស្ដែងរយៈការកន្លងទៅដូចតាមរយៈវិទ្យុបរទេសផ្សាយជាសម្លេងភាសាខ្មែរដែលតែងតែលើកឡើងអំពីភាពអវិជ្ជមាននៅក្នុងសង្គមតែងតែបំភ្លៃព័ត៌មានតែងតែបំប៉ោងព័ត៌មានផ្សេងផ្សេងដែលធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យអនុភាពនៃព្រះរាជាណាចក្រកម្ពុជាមានកិត្យានុភាពនៃព្រះរាជាណាចក្រកម្ពុជាធ្លាក់ចុះឧត្តមភាពនៃកម្ពុជាធ្លាក់ចុះជាក់ស្ដែងលើកឡើងអំពីសិទ្ធថាប្រទេសកម្ពុជាបានលុបបំបាត់សិទ្ធិបញ្ចេញមតិជាដើមលក្ខណៈហ្នឹងចំពោះបញ្ហាទាំងអស់ហ្នឹងតើបើប្រៀបធៀបជាមួយនឹងការខាតបង់ពិតប្រាកដទៅតើលោកវិក្មិនយល់យ៉ាងណាដែរចំពោះបញ្ហានេះបាទសូមអរគុណការចោទប្រកាន់ដែលធ្វើឡើងដោយអតីតគណៈបក្សសង្គ្រោះជាតិទាំងថ្នាក់គ្រប់គ្រងនិងជាគណៈកម្មការនយោបាយឬក៏ដូចជាអ្នកគ្រប់គ្រងហ្នឹងតែងតែមានការចោតប្រកាន់ដើម្បីធ្វើឲ្យមានការចាប់អារម្មណ៍ឡើងវិញពីអន្តរជាតិទៅលើវត្តមានរបស់ពួកគេតាមពិតខ្ញុំអាចមើលចិត្តពួកគាត់យល់ថាគាត់ព្យាយាមធ្វើព័ត៌មាននេះដើម្បីឲ្យយើងអាចវាស់ពីតម្លៃនៃការខូចខាតរបស់ជាតិយើងទាំងមូលនឹងដោយសារអាវត្តមានរបស់ពួកគាត់ហើយអញ្ចឹងទៅពួកគាត់អត់ចង់សុំសិទ្ធិចូលកោននេះគាត់ចង់ដាក់សម្ពាធមកថារដ្ឋាភិបាលគួរតែផ្ដល់សិទ្ធិឲ្យគាត់អីជាដើមនឹងទង្វើបែបនេះជាទង្វើមួយដែលมันអាចទួលយកបានក្នុងក្របខ័ណ្ឌដែលប្រទេសជាតិមានច្បាប់មានការអនុវត្តត្រឹមត្រូវប្រសិនបើពួកគាត់ពិតជាចង់ទទួលបានសិទ្ធិធ្វើយោបាយឡើងវិញចាំបាច់ពួកគាត់ត្រូវសុំហើយនៅតាមដែលយើងដែលខ្ញុំយល់អំពីបែបបទនៃច្បាប់និងនីតិវិធីដែលគេធ្វើកន្លងទៅហើយពួកគាត់ព្យាយាមធ្វើព័ត៌មានបែបរំលេចអំពីផលប៉ះពាល់នឹងការខូចខាតឧត្តមប្រយោជន៍ជាតិមួយចំនួនដែលគាត់លើកហ្នឹងតាំងពីការបាត់បង់សិទ្ធិសេរីភាពនៃការចែងមតិការចាប់មនុស្សរបស់គាត់ទៅឃុំឃាំងហើយនឹងធ្វើឲ្យបាត់ចំណូលជាតិអីជាដើមហើយនឹងការបន្ធូរបន្ថយពន្ធត្រូវបានគេរឹតបន្តឹងអីជាដើមហ្នឹងគាត់ព្យាយាមលើកចំណុចហ្នឹងដើម្បីជាតែកោឲ្យមើលឃើញពីតម្លៃនៃវត្តមានរបស់ពួកគាត់ហើយមែនតែនមានន័យថាពួកគាត់កំពុងតែចង់វិលត្រឡប់មកវិញនៅក្នុងការមួយដែលគាត់បានទទួលបានសិទ្ធិឬក៏នីតិសម្បទាសម្រាប់ធ្វើនយោបាយឡើងវិញព្រោះមែនតែនទៅវានៅសល់កន្លងទៅវាចូល3ឆ្នាំជាងអញ្ចឹងបាទនៅសល់តែ1ឆ្នាំជាងអីហ្នឹងគឺគាត់អាចនឹងសុំចង់និយាយថាអស់សុពលភាពនៃទូករបស់គាត់ពួកគាត់នឹងអាចសុំសិទ្ធិធ្វើនយោបាយឡើងវិញ
ប៉ុន្តែមកដល់ពេលនេះយើងមើលឃើញអំពីអ្វីដែលពួកគេរៀបចំជាសេណារីយ៉ូបែបហ្នឹងហើយការយល់ឃើញមកខ្ញុំគឺថាហេតុផលដែលពួកគាត់ព្យាយាមភ្ជាប់មកជាមួយហ្នឹងគឺវាអត់ logic ទេណាហើយតិឯកោដែលគាត់ផ្ដោតជូនវាអត់មានលក្ខណៈជាវិជាសាស្ត្រឲ្យយើងមើលឃើញឥឡូវមែនតែនបើសិនជាគិតថាជាការខូចខាតតើទំហំនៃការខូចខាតប៉ុណ្ណាខូចខាតទៅលើផ្នែកសេដ្ឋកិច្ចផ្នែកហិរញ្ញវត្ថុផ្នែកអ្វីផ្សេងផ្សេងទៀតដែលគេគិតថាជាបញ្ហាហ្នឹងមានអីខ្លះហើយការសិក្សាហ្នឹងត្រូវយោងទៅលើអ្វីហើយការសិក្សាហ្នឹងផ្ដោតសំខាន់ទៅលើប្រជាជនប្រមាណអ្នកដែលបានធ្វើការបង្ហាញជូនហ្នឹងអញ្ចឹងមូលដ្ឋាននៃការសិក្សារបស់គាត់វាអត់មានដល់អត់មានគាត់គ្រាន់តែនិយាយគាត់គ្រាន់តែថាគាត់គ្រាន់តែធ្វើការចាត់ប្រកាន់អញ្ចឹងទៅវាធ្វើឲ្យសភាពការនៃការលើកឡើងរបស់គាត់ហ្នឹងมันអាចយកជាការពិតបានហើយមែនតែនយើងមើលឃើញអំពីបញ្ហាខ្លះក្នុងកំឡុងពេលហ្នឹងវាកើតស្របគ្នាមែនដូចជាការរឹតបន្តឹងពន្ធរបស់យើងទៅក្នុងការនាំទំនិញទៅក្រៅប្រទេសវាជារឿងដោយឡែកទេប៉ុន្តែគេព្យាយាមភ្ជាប់វាហើយគេចាត់ប្រកាន់ថាជាការខាតបង់មួយហើយនៅមានរឿងផ្សេងទៀតមួយចំនួនអំពីភាពតឹងតែងនៃការទូតខ្លះរបស់ប្រទេសកម្ពុជាទៅនឹងសហរដ្ឋអាមេរិកម្ដងម្កាលនៅក្នុងវិស័យការសិក្សាអីជាដើមហ្នឹងហើយនឹងការភ្ជាប់ពីរឿងចិនអីជាដើមហ្នឹងពួកគេតែងតែភ្ជាប់រឿងហ្នឹងហើយថាដោយសារតែវត្តមានការធ្វើឲ្យមានបាត់វត្តមានរបស់គណៈបក្សសង្គ្រោះជាតិហ្នឹងឬក៏ដោយសារថាយើងដកចេញអំពីសិទ្ធិសេរីភាពនៃអ្នកធ្វើយោបាយរបស់គាត់ហ្នឹងអាទាំងអស់ហ្នឹងហើយធ្វើឲ្យមានការយល់ច្រឡំខ្លះប៉ុន្តែប្រជាជនទូទៅក៏មិនឃើញច្បាស់ថាផលប៉ះពាល់ចំពោះជាតិចំពោះអត្តមប្រយោជន៍ជាតិអីហ្នឹងគឺអត់មានបានដូចដែលយើងបានមើលឃើញទេហើយការចាប់កាន់របស់គាត់វាមានរូបភាពជាក់ស្ដែងមួយចំនួនហើយថាវាមិនមែនសុកសុកគេទៅចាប់យុវជនរបស់គាត់មកដាក់ទោសទេគាត់ប្រកាសជាបានប្រព្រឹត្តអ្វីមួយហើយហើយការប្រព្រឹត្តរបស់គាត់មិនមែនគេមិនធ្លាប់បានព្រមានឲ្យឈប់ធ្វើសកម្មភាពទេប៉ុន្តែពួកគាត់នៅក្លឿនអញ្ចឹងបើយើងសិក្សាមកករណីមកករណីនៃប្រជាជនដែលមានទោសរបស់គាត់ហ្នឹងគឺសុទ្ធតែមានមូលដ្ឋានពិតប្រាកដនៃបញ្ហាទាំងអស់ហើយអ្នកច្បាប់កម្ពុជាគេសិក្សាច្បាស់ណាស់តម្រុំធ្វើរឿងមួយមួយហើយចំណុចនេះហើយបានជាពេលខ្លះយើងឃើញថានៅពេលបច្ចុប្បន្នហ្នឹងអង្គការអន្តរជាតិមួយចំនួនហាក់លែងជាអើពើរឿងអស់ហ្នឹងព្រោះគាត់ប្រព្រឹត្តកំហុសខ្លួនឯងវាត្រូវមានទោសអញ្ចឹងគេលែងល្វីល្វល់បាទគេលែងគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិដូចដែលគេធ្លាប់បានធ្វើពីមុនអញ្ចឹងដែរភ្ជាប់ជាមួយនឹងអ្វីដែលលោកវីខ្មិនបានលើកឡើងមែនតើទៅខ្ញុំចង់ត្រឡប់ទៅក្រោយទីខ្ញុំសួរដូចឆោតថាតើមួយចំនួនហ្នឹងគឺមានប្រមាណអ្នកដែរបើតាមលោកវីខ្មិនយល់ឃើញខ្ញុំបានតាមដានព័ត៌មានខ្លះជាទូទៅពួកគាត់និយាយពីមួយចំនួនហ្នឹងតែងជាប្រធានបទសម្រាប់គាត់ធ្វើការចាត់ប្រកាន់បើសិនជាគាត់និយាយអំពីអង្គការសង្គមអង្គការសង្គមស៊ីវិលមួយចំនួនហ្នឹងគាត់និយាយតែមួយចំនួនហ្នឹងភាគមួយចំនួនហ្នឹងឬអង្គការសហប្រជាជាតិមួយចំនួនហ្នឹងទៅឬក៏ប្រជាជនមួយចំនួនហើយដល់ពេលគាត់យកសំឡេងយកមកចាក់ផ្សាយស្រង់មកហ្នឹងគឺសំឡេងយ៉ាងច្រើន2 3នាក់ហ្នឹងហើយហើយជាធម្មតាក្នុងការដូចខ្ញុំបានជម្រាបជូនខាងដើមអញ្ចឹងការទិសេព័ត៌មានបែបវិទ្យាសាស្ត្រដោយយកព័ត៌មានបែបទុច្ចរិតមកធ្វើគេនៅតែប្រើរូបភាពបែបវិទ្យាសាស្ត្របានហើយអញ្ចឹងទៅប្រជាជនអាចនឹងមានការយល់ដឹងមិនច្បាស់លាស់អាចនឹងជឿហើយមែនទែនបើសិនជាយើងធ្វើការប្រៀបធៀបដូចខ្ញុំនិយាយអញ្ចឹងបើយកសំឡេងប្រជាជន3 4នាក់យកមកធ្វើជាមូលដ្ឋានសម្រាប់ការវិនិច្ឆ័យវាជាការខុសឆ្គងហើយបើសិនជាវិទ្យុខ្មែរនៅបរទេសទាំងនេះធ្លាប់មានអ្នកជំនាញមកខ្លួនដែលយើងហៅថាអ្នកវិភាគហ្នឹងប្រកបជាមានធ្លាប់ធ្វើការសិក្សាស្រាវជ្រាវបើសិនធ្លាប់ធ្វើការសិក្សាស្រាវជ្រាវគួរដឹងហើយតែយកសំឡេង3នាក់5នាក់មកជាមូលដ្ឋាននៃការសិក្សាបានទេអត់ទេអញ្ចឹងសម្រាប់ខ្ញុំដែលជាអ្នកធ្លាប់សិក្សាសង្គមច្រើនដែរគឺគេយក sample មួយចំនួនណាធំមួយមកធ្វើការសិក្សាស្រាវជ្រាវហើយបានគេយកសរុបមកធ្វើការសន្និមត់ទៅលើការរកឃើញរបស់គេហើយមិនមែនគ្រាន់តែភ្ជាប់សំឡេងម្នាក់ពីរនាក់ហើយគិតថាជារឿងត្រឹមត្រូវហើយនេះហើយដែលជាខ្ញុំដែលជាចំណុចដែលខ្ញុំចង់បញ្ជាក់ទៅប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលថាចាញ់តែងតែចូលចិត្តស្ដាប់ព័ត៌មានរបស់គាត់សូមកុំភ្លេចមើលព័ត៌មានដែលគាត់ភ្ជាប់មកកម្រឃើញអ្នកទី1នេះនិយាយស្របអ្នកទី2និយាយស្របអ្នកទី3និយាយប្រឆាំងកម្រគឺគាត់យកអ្នកស្របពី3តាមប្រធានបទដែលគាត់ចង់លើកហ្នឹងហើយគាត់រាប់ថាមួយចំនួនហ្នឹងបាទអានេះគឺជារឿងដែលយើងឃើញជាលក្ខណៈទូទៅហើយបើសិនជាយើងនៅក្នុងវិស័យជំនាញអ្នកស្រាវជ្រាវសង្គមវិញយើងក៏លើកទៅយើងដឹងថាព័ត៌មាននេះបែបលំអៀងហើយធ្វើដើម្បីគោលបំណងអីមួយបាទបាទសូមអរគុណនេះគឺជាសេណារីយ៉ូរបស់វិទ្យុបរទេសដែលបម្រើផលប្រយោជន៍ឲ្យបរទេសហើយព្យាយាមធ្វើយ៉ាងណាឲ្យសក្តានុពលឬក៏យើងអនុញ្ញាតបានថាឧត្តមភាព
ឧត្តមភាពនៃជាតិមានការធ្លាក់ចុះអរគុណលោកវិក្មិនជាបឋមសំទោសជាចុងក្រោយនេះខ្ញុំចង់គ្រប់អញ្ជើញលោកវិក្មិនដើម្បីធ្វើសេចក្តីបំពេញបន្ថែមជារួមទៅលើខ្លឹមសារប្រធានបទដែលយើងបានលើកឡើងហើយជាកិច្ចចុងក្រោយនៃកម្មវិធីរបស់យើងបាទបាទខ្ញុំសូមអរគុណហើយខ្ញុំសូមបញ្ជាក់ជូនជាថ្មីអំពីរឿងរ៉ាវនៃប្រធានបទដែលយើងកំពុងជជែកគ្នានេះថាតើអវត្តមាននៃគណៈបក្សសង្គ្រោះជាតិបានធ្វើឲ្យមានផលប៉ះពាល់អាក្រក់អីខ្លះមកលើប្រទេសកម្ពុជារបស់យើងដូចខ្ញុំបានជម្រាបជូនខាងដើមហើយខ្ញុំបញ្ជាក់ជូនបន្ថែមបន្តិចគឺថាសម្រាប់ជាតិកម្ពុជាទាំងមូលយើងមើលឃើញថាมันមានផលប៉ះពាល់អីច្រើនទេហើយផលប៉ះពាល់មួយចំនួនណានោះក៏ជារឿងដែលកើតមានឡើងក្នុងបរិបទដែលចំពេលនឹងតែប៉ុណ្ណោះហើយមិនមែនជាមូលហេតុពិតប្រាកដនៃការដែលធ្វើឲ្យអវត្តមានរបស់គណៈបក្សសង្គ្រោះជាតិនឹងធ្វើឲ្យមានផលប៉ះពាល់នឹងដែរទី2ផលប៉ះពាល់ដែលយើងមើលឃើញជាទូទៅគ្រប់គ្នានឹងគឺជាផលប៉ះពាល់ដែលកើតមានឡើងចំពោះគណៈបក្សខ្លួនឯងពួកគាត់មានការបែកបាក់ពួកគាត់មានបែកជាក្រុមជាពួកហេដ្ឋារចនាសម្ព័ន្ធរចនាសម្ព័ន្ធគ្រប់គ្រងបក្សរបស់គាត់ត្រូវបានបែកខ្ញែកហើយពួកគាត់មិនអាចត្រាក់ដំណងគ្នាបានល្អដូចមុនហើយយើងឃើញថាពួកគាត់កំពុងតែប្រេះស្រាំហើយនឹងដណ្ដើមទួលនទីគ្នាខ្ញុំមកឃើញរូបភាពនេះជាលក្ខណៈទូទៅចំហទៀតព្រោះពួកគាត់តែងតែបង្ខំសាឌឺដងដល់គ្នារវាងក្រុមគាត់ដែលគ្រប់គ្រងលោកកឹមសុខានិងក្រុមគាត់ដែលគ្រប់គ្រងលោកសំស៊ីអញ្ចឹងជារួមត្រឡប់មកវិញគឺថាជាតិប្រជាជនកម្ពុជាមកដល់ពេលនេះមានមោទនភាពហើយយើងមកឃើញថាការអនុវត្តច្បាប់របស់ប្រទេសកម្ពុជាយើងមានភាពរឹងប៉ឹងនិងមឹងម៉ាត់ជាងមុនហើយមិនអាចយកយល់ធ្វើឲ្យថាគណៈបកនេះធ្វើខុសត្រូវតែទទួលកំហុសហើយការរំលាយគណៈបកនេះមិនមែនធ្វើឡើងជាចេតនាផ្នែកនយោបាយទេវាជាកំហុសផ្នែកផ្លូវច្បាប់តែម្ដងនៅពេលដែលបុគ្គលម្នាក់ក្នុងបកមួយត្រូវប្រព្រឹត្តអំពើក្បត់ជាតិជាមួយនឹងសាសមួយទៀតដើម្បីបំផ្លាញជាជនខ្លួនឯងជាស្វ័យប្រវត្តិគឺមានទោសហើយអញ្ចឹងនេះជាបញ្ហាជាក់ស្ដែងដែលយើងមើលឃើញហើយប្រជាជនកម្ពុជាមកដល់ពេលនេះគេទទួលស្គាល់ថានឹងគឺជាបញ្ហាពិតមែនពីមុនគឺគិតថាគ្រាន់តែចេតនារបស់គណៈបកប្រជាជនដើម្បីរំលាយគេប៉ុន្តែជាក់ស្ដែងគេបានមកឃើញគ្រប់គ្នាថាលក្ខណៈផ្លូវច្បាប់គឺមានការខុសឆ្គងនៅពេលដែលគណៈបកប្រជាជនដូចជារដ្ឋាភិបាលព្យាយាមបង្ហាញផុសតាងឲ្យកាន់តែច្រើនអំពីកំហុសអស់ហ្នឹងធ្វើគេមានការទទួលស្គាល់ថានេះពិតជាកំហុសមែនអញ្ចឹងជារួមផលប៉ះពាល់អាក្រក់ណាមួយដែលកើតពីការរំលាយគណៈបក្សសង្គ្រោះជាតិនឹងដូចជាមានលក្ខណៈអីធំដុំទេបាទបាទសូមអរគុណលោកវិក្មិនចំពោះការផ្ដល់កិត្តិយសក្នុងការធ្វើសេចក្តីអត្ថាធិប្បាយសំខាន់សំខាន់ជាប់ទាក់ទងទៅនឹងប្រធានបទរបស់យើងសូមអរគុណលោកវិក្មិនបាទបាទគុណស្រីនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមជម្រាបនិងបញ្ជាក់ជូនជាថ្មីថានេះគឺជាកិច្ចពិភាក្សាសំខាន់មួយដែលផ្ដោតទៅលើប្រធានបទជាការឆ្លើយតបទៅកាន់វិទ្យុបរទេសផ្សាយជាសំឡេងភាសាខ្មែរដែលបានលើកឡើងថាពលរដ្ឋមួយចំនួននិយាយថាការរំលាយគណៈបកប្រឆាំងធ្វើឲ្យខូចខាតប្រយោជន៍ជាតិដូច្នោះកិច្ចពិភាក្សារបស់យើងសូមស្លេះតែប៉ុណ្ណេះសិនប៉ុន្តែខ្ញុំសូមសន្យាថានឹងនាំនៅប្រធានបទសំខាន់សំខាន់ថ្មីទៀតជូនលោកស្រីនាងកញ្ញាទូរទស្សនិកជនតាមពេលវេលានិងម៉ោងកំណត់លោកស្រីនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពសូមបញ្ជាក់ជូនផងដែរថារាល់មតិយោបល់របស់លោកវិក្មិននិងកម្មវិធីខ្មៅនឹងសមិនបានឆ្លុះបញ្ចាំងអំពីទស្សនៈរបស់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជានៅឡើយទាំងអស់នេះគឺជាការវិភាគទាននៅមធ្យោបាយក្នុងការគិតត្រិះរិះប្រកបដោយបញ្ញាឬក៏ប្រកបដោយហេតុនិងផលគណៈនេះខ្ញុំបាទហុតពធាជាអ្នកសម្របសម្រួលកម្មវិធីនិងលោកវិក្មិនខុនប៊ូនីសូមអរគុណសូមគោរពលា